ផលសម្រាប់ប្រសប្តាហ៍នេះសូមលោកអ្នករីករាយនៅការបោះឆ្នោតបច្ចុប្បន្នក៏ដូចជាការសម្ដែងពីតារាកញ្ញាដែលមានជាបន្តបន្ទាប់ដូចតទៅសូមអញ្ជើញបេតឹងងីកុំប្រាប់ពីលោកលើធ្វើរឿងឆ្លែកកអង្ការកុំអួតប្រាប់មានទៀតយ៉ាងសុំប្រផងបងសុំពេញយ៉ាងមកតាមណាទេតាមនឹងទៅមិនខ្វល់ទៅត្រង់លោកទៅចិត្តខ្ញុំណាស់តែខ្ញុំមិនដែលគួរតែខ្លែកគេជាប្រំបោចិត្តមានការប្រាប់ទៅជាបងបើតែបើជាជីវិតទៅខ្ញុំទុកពេលមកថែមែវិញរាជាទៅបងជឿមិនបងជឿមិនបងឡើយដល់ស្មងស្មងប្រែជាគ្មានដំឡៃពេលរូបអូនលំបាកមានបងម្នាក់អាចនៅជួយថ្លៃមិនសូមអ្វីក្រៅពីចុងក្បែរតែគ្រប់យ៉ាងប្រែក្រឡាំងអ្នកចាំអូននៅតែស្នេហ៍នៅនឹកគេនៅជួងគេស្រឡាញ់គេនឹងមែនទេមិនចាំបាច់ក៏ហងត្រឡំជួបគេវិញចុងបើខ្វាំងមិនបានមិនចង់ឈឺក៏មិនចង់រំខានមិនចង់បានស្នេហ៍បែបនេះបើគេនៅតែល្អជាងស្នេហ៍បងធ្វើអ្វីឬទុកនាំគ្រាន់កណ្ដោពីសីចាំជួបទាំងភ្នែកឲ្យស្រីពេលថ្លៃឆ្លួននឹងគេហត់នឹងរឿងមួយនេះក៏ចាប់ដើមវិញជាបេះដូងបាញ់ឈប់តែពីបាងធ្វើ
บังว่าคงตัวตรึงเธอเพลินรอหดยามนานแต่คงยังแปรกรอลังเนี่ยจำองค์นึกตายสนายนึกนักเกะในจุงเกะสรลังเกนังเมนเกมาได้จำบัญตรอลับชูเกวินโจปาควังมันบานมันจ้องเธอก็มันจ้องรงคานมันจ้องบานสนายแบบนี้ปาเกนึกใต้ลอเจียงสนายบอกเธอไว้หรือต้องบอกก่อนต้องบอกพิเศษจำจูตึงพนักเอาสิអរគុណតារាកញ្ញាទាំងអស់បាទសូមអញ្ជើញមុនគេយូរីខ្ជូតចាជាចុងក្រោយយូរីក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ MyTV ដែលតែងតែផ្ដល់វត្តមានសម្រាប់យូរីរហូតមកហើយក៏សូមអរគុណដល់គណៈកម្មការទាំង3អរគុណដល់បងបងសនាក៏ដូចជាបងតាបួយផងដែរអរគុណធំធំហើយក៏សូមអរគុណដល់ការចំណាយពេលវេលាដ៏មានតម្លៃទស្សនាផ្ទាល់នៅទីនេះសម្រាប់ទស្សនិកជនក៏ដូចជានៅតាមគេហដ្ឋានផងដែរអរគុណអរគុណអរគុណចាបងពីទូអរគុណហើយខ្ញុំក៏ដូចជាយូរីដែរហើយអរគុណមែនទែនសម្រាប់ My TV សម្រាប់ការផ្ដល់កិត្តិយសក្នុងថ្ងៃនេះហើយអរគុណដល់គណៈកម្មការទាំង3ហើយពិធីករហើយជូនពរជោគជ័យឆ្នាំថ្មីដល់អ្នកគ្នាឆ្នាំសកលចិត្តម្ដងហើយបាទបាទចិត្តដល់ចូលឆ្នាំខ្មែរយើងដែរខ្វះតែបាយខែ7អូខេមួយទៀតហើយសូមបើកបឲ្យប្រយ័ត្នមែនតើព្រោះម្យ៉ាងនេះគ្រោះថ្នាក់ចរាចរណ៍គឺខ្លាំងមែនតើប្រយ័ត្នប្រយែងបើកបគឺដាក់ខ្សែក្រវ៉ាត់ហើយនឹងពាក់មួកសុវត្ថិភាពឲ្យបានគ្រប់គ្នាបាទចាំបើជីកង់បងអាហ្នឹងដូចអត់មានក្នុងលក្ខណៈប៉ុន្តែត្រូវមានប្រាំងអ្នកខ្លះជីកង់អត់មានប្រាំងជាជើងយើងជឿធ្វើជាប្រាំងហ្នឹងអរគុណច្រើនចាបងអាឡិចសំជើញបើគេថាអរគុណហើយថាសម្រាប់ខ្ញុំអផ្ទាល់ក៏សូមអរគុណសម្រាប់បងប្អូនទាំងអស់ដែលបានអញ្ជើញចូលរួមជាមួយនឹងការលេងជាមួយនឹងកម្មវិធីពេញចិត្តឬអត់ហើយគេថាក៏សូមជូនពរសម្ពោះបងប្អូនសូមឲ្យមានការគឺថាខិតខំទោះជាយើងដែលថារៀនរយៈពេលខ្លីប៉ុន្តែបើយើងចាដូចថាវានឹងអាចដូចថាចាមានភាពជោគជ័យផងដែរហើយក៏សូមជូនពរទៅដល់បងប្អូនទាំងអស់ឲ្យសូមជួបព្រះតាសេចក្តីសុខជាពិសេសសម្រាប់មើលបន្ទូលឯងគួរតែឆ្លើយថាទេជាមួយនឹងគ្រឿងញៀនផងដែរបាទសូមអរគុណអរគុណបងដូចគ្នាចាសញ្ញាកូនចាំស្រីបងចាលោកជួងក៏សូមអរគុណអល MyTV ផងដែរចាហើយក៏អរគុណដល់គណៈកម្មការទាំង3ហើយក៏ធីកោផងដែរចាគឺនាងខ្ញុំសូមអរគុណទៅដល់ទស្សនិកជនទាំងអស់ដែលបានទស្សនាទីផ្ទាល់តាមគេហដ្ឋានផងដែរចាបាទអរគុណតារាកញ្ញារបស់យើងទាំងអស់បាទអរគុណបងដែរបាទអរគុណអ្នកជួយសម្ដែងអស់សុខភាពល្អជានិច្ចចាជំរាបលាបាទវគ្គក្រោយគឺជីវៈនៃការប្រកាសផលិតផលនេះពេលនេះពេញចិត្តឬអត់ទៀតក៏សូមប្រញ្ញាសម្ដែងឲ្យផ្លែសិន